Okay, so I'm here. No, we're not going to do the problem with the map. I'm going to go to the map. What is it? There is a map. เรียนโลดกันนะช่วยปีใบช่วยโลดจังหวัดโลดBoyun.
ដែលខ្លះអាយុបើទូលេងទេតែបាត់សោតខ្លាំងចឹងអូខេអអូខេណែបងសាប់ផងទៅអូខេណាកាលនេះខែណាតែយកមកហើយជំនួសណាតែដាក់ទៅវិញហេជំនួសណាដាក់ទៅវិញកោតាមទៅអត់ទៅអត់ទៅបងគុណណាចាំមកណាបងនិយាយចាំមកណាមកនិយាយមកហើយគេសួររកមិន
បាទនេះចលនាទី3បងប្អូនបាទធ្វើបែបនេះដើម្បីរាងកាយយើងមកមុនហើយទុនបាទទុនស្រួលវាយស្រួលដោះក្លេហើយយកអាដៃដៃស្ដាំនឹងចាប់ជង្គង់នេះមកដៃឆ្វេងចាប់បាតជើងយើងនេះចាប់លើហ៎ហើយលើកឡើងមកវ៉ាវបាទពេលជើងលើកអត់ត្រង់ទេបាទតែអាដៃហ្នឹងគឺសំខាន់ផុតតែយើងមិនចង់ហ៎រួចទៅរួចជង្គង់នេះហ៎អូយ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 ដាក់ចោលហ៎លើកឡើងទៀតដាក់ចោលលើកឡើងទៀតធ្វើឲ្យត្រង់ហ៎ត្រង់ហ៎លើកឡើងហ៎ដាក់ចោលហ៎ហ៎អូទៅណាអូបានអូណាមកចូលមកណាទៅណាហេមកនេះមើលគេមកមកចូលគេមកនេះទៅកុំបាក់មកទៅហ៎អានេះចាំស្ដាប់ណាស្ដាប់មិនចាំទៅទៀតទៅណាអីសុំមកពីតាក្រៅមក